តាមដំបងនៅលាអំពីវិស័យកសិកម្មដើម្បីជំរុញអភិវឌ្ឍវិស័យកសិកម្មក៏ដូចជាលើកកម្ពស់កម្រិតជីវភាពរបស់ប្រជាកសិករព្រមទាំងជួយកំណើនសេដ្ឋកិច្ចរបស់កម្ពុជានៅថ្ងៃនេះដែរអាយ៉រ៉មរដ្ឋមន្ត្រីกระทรวงកសិកម្មបានអញ្ជើញជួបពិភាក្សាអំពីគម្រោងនិងផែនការសកម្មភាពរបស់សមាគមកសិកកម្មអាយ៉រ៉មរដ្ឋមន្ត្រីกระทรวงកសិកម្មបានគូបញ្ជាក់អំពីគោលយុទ្ធសាស្ត្រអភិវឌ្ឍរបស់กระทรวงនិងដោយឡែក ពីកិច្ចការងារបន្តរបស់រាជរដ្ឋាភិបាលក្នុងការអភិវឌ្ឍវិស័យកសិកម្មគឺបង្កើតសហគមន៍កសិកម្មទំនើបដែលមានធនធានមនុស្សនិងធនធានគ្រប់គ្រាន់មានការគ្រប់គ្រងដឹកនាំច្បាស់លាស់មានបច្ចេកទេសក្នុងការចម្ការឆ្លៃដើមទៀបមានគុណភាពរមតតែមានផែនការផលតិចលដែលអាចផ្គត់ផ្គង់តាមតម្រូវការទីផ្សារ បើតាមការលើកឡើងពីអាយ៉ារ៉មរបបត្រីគឺថាប្រកាសចំបាច់មួយចំនួនទៀតគឺការធ្វើការរួមគ្នានិងការទទួលខុសត្រូវរួមគ្នាដើម្បីប្រជាបរតព្រោះយើងមានកោដៅរួមគ្នាជាមួយភ្នាក់ងារពាណិជ្ជកម្មទាំងអស់កំណងការចម្រុយលើកម្ពុជាវិស័យកសិកម្មបង្កើនចំណូលនៅផៅចំណេចដល់កសិករក៏ដូចជាធានាបាននូវប្រសិទ្ធភាពនិងនរន្តរភាពផ្នែកសេដ្ឋកិច្ចលើគ្រប់អនុវិស័យទាំងអស់ អរិរម្យដើទីណាបសម្គាល់ធ្ងន់ថាសមាគមកសិកម្មត្រូវពិនិត្យលក្ខធៀបជួមក្នុងការធ្វើការជាមួយគម្រោងនិងដាកូអភិវឌ្ឍនានាដែលមានគោលដៅច្បាស់លាស់ដើម្បីលើកកំពស់វិស័យកសិកម្មនៅកម្ពុជាឲ្យកាន់តែប្រសើរឡើងដោយត្រូវធ្វើការដោះស្រាយបញ្ហាជាមួយគ្នាក្នុងខ្សែច្រវាក់ដំឡៃតាំងពីការផលិតរហូតចូលដល់ទីផ្សារទន្ទឹមនឹងនេះដែរការដាក់ពង្រីមន្ត្រីកសិកម្មឃុំនឹងដើរតួនាទីយ៉ាងសំខាន់ទៅលើការបដិបដាលនិងផ្សព្វផ្សាយព័ត៌មានកសិកម្មនៅទីផ្សារឲ្យបានដល់ប្រជាកសិករ